នៅសុភាសិតកុំខ្វាតតាមខ្យល់កុំខ្វល់តាមរលកឲ្យបានខ្លីងាយយល់និងមិនឲ្យលើសពី3នាទីឡើយកុំខ្វាតតាមខ្យល់កុំខ្វល់តាមរលកសុភាសិតនេះគឺជាការទូន្មានប្រៀនប្រដៅឲ្យមនុស្សយើងសាងភាពម្ចាស់ការលើខ្លួនឯងនិងមានជំហររឹងមាំមិនរេទៅតាមមជ្ឈដ្ឋានខាងក្រៅកុំខ្វាតតាមខ្យល់ពាក្យថាខ្វាតសំដៅលើការវិលវល់រសាត់អណ្ដែតយកឬការបាត់បង់លំនឹងចំណែកខ្យល់ប្រៀបដូចជាពាក្យចចាមអារាមសម្ដីបញ្ចោលសម្ដីញុះញង់ឬចរន្តសង្គមដែលគេហែហមធ្វើតាមគ្នាអត្ថន័យកុំបណ្ដោយឲ្យចិត្តគំនិតនិងគោលដៅរបស់យើងត្រូវវិលវល់ឬងាករេទៅតាមសម្ដីអ្នកដទៃត្រូវមានជំហរច្បាស់លាស់កុំងាយចូលតាមការបញ្ចោលខ្យល់ត្រជាក់ហើយក៏កុំងាយបាក់ទឹកចិត្តតាមការរិះគន់ខ្យល់ព្យុះកុំខ្វល់តាមរលកតែងតែបោកបក់មុខច្រាំងជាបន្តបន្ទាប់វាប្រៀបបានទៅនឹងបញ្ហាកំពេចកំពកឧបសគ្គឬរឿងរ៉ាវរំខានផ្សេងក្នុងសង្គមដែលកើតមានឡើងមួយឆាវអត្ថន័យកុំយកចិត្តទុកដាក់ឬរវីរវល់ខ្វាយខ្វល់ច្រើនពេកជាមួយរឿងរ៉ាវរំខានទាំងនោះព្រោះវាអាចធ្វើឲ្យយើងខាតពេលវេលាខាតកម្លាំងនិងរាំងស្ទះដល់ដំណើរឆ្ពោះទៅរកគោលដៅធំរបស់យើងសរុបសេចក្តីមកក្នុងដំណើរជីវិតឬពេលកំពុងធ្វើកិច្ចការអ្វីមួយតែងតែមានពាក្យសម្ដីអ្នកដទៃខ្យល់និងមានរឿងរ៉ាវមករំខានរលកជានិច្ចសុភាសិតនេះរំលឹកយើងឲ្យផ្ដោតលើគោលដៅរបស់ខ្លួនឯងជាធំដើរទៅមុខដោយភាពជឿជាក់មិនវិលវល់មិនបោះបង់និងមិនរវីរវល់ចំពោះរឿងរ៉ាវដែលមិនមានប្រយោជន៍ចំពោះជីវិតយើងឡើយសង្ឃឹមថាការបកស្រាយជាមួយនឹងអក្ខរាវិរុទ្ធត្រឹមត្រូវនេះកាន់តែច្បាស់លាស់ងាយស្ដាប់និងត្រូវចំគោលដៅដែលលោកអ្នកចង់បានពិតប្រាកដ